នៃនិងវាយើងទូលេសន្តិគេវាចិត្តិគេចាងអភិសញ្ញោអត្វាអភិសង្កបត្វាអាយំវិចិត្តិរូបខន្ធតតកតមោវេទនីខន្ធយេកជាវេទនីអតីតានាកតាបាយចោបានណាអាចតាវិបហេធាវិអលាយកាវិសុខមាវិហេ